ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបាញ់អុិចនំនេះគឺស្រដៀងទៅនឹងនំបត់ស្នូលប្រៃអញ្ចឹងគ្រាន់តែយើងប្រើស្លឹកចេកដើម្បីទ្រាប់ពីក្រោមវិញហើយនឹងប្រើទឹកខ្ទិះដូងដែលមានរសជាតិប្រៃផ្អែមតិចៗហ្នឹងមកស្រូបពីលើដូច្នេះមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំសម្រាប់ធ្វើសម្បកនំមានដូចជាម្សៅអង្ករដំណើបនឹងចំនួន390ក្រាមឬក៏3ខាប់ទឹកខ្ទិះដូងចំនួន375មីលីលីត្រឬមួយក៏1ខាប់កន្លះស្ករសចំនួន3ស្លាបព្រាបាយហើយនិងអំបិលចំនួនកន្លះស្លាបព្រាកាហ្វេបន្ទាប់មកទៀតគឺជាស្លឹកចេកដែលយើងនឹងយកទៅទ្រាប់នំយកទៅចំហុយនេះវិញគឺជាគ្រឿងផ្សំសម្រាប់យកទៅធ្វើស្នូលមានដូចជាអំបិលកន្លះស្លាបព្រាកាហ្វេស្ករស3ស្លាបព្រាបាយទឹកខ្ទិះដូង120មីលីលីត្រឬក៏កន្លះខាប់សណ្តែកបាយនេះគឺចំនួន120ក្រាមឬក៏កន្លះខាប់ហើយមុននឹងយើងយកវាទៅប្រើគឺត្រូវត្រាំទឹករយៈពេល1ម៉ោងសិនបន្ទាប់មកទៀតគឺជាស្លឹកខ្ទឹមចំពោះបរិមាណស្លឹកខ្ទឹមនេះគឺបងប្អូនអាចដាក់ទៅតាមចំណូលចិត្តបានឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំចុងក្រោយសម្រាប់ធ្វើទឹកខ្ទិះដូងមានដូចជាខ្ទិះដូងនឹងចំនួន1ខាប់ឬមួយក៏250មីលីលីត្រម្សៅឆាមានចំនួន1ស្លាបព្រាកាហ្វេស្ករសចំនួន2ស្លាបព្រាបាយស្លឹកតើយចំនួន4សន្លឹកបងប្អូនចង់ដាក់ក៏បានមិនដាក់ក៏បានហើយនឹងអំបិលចំនួនកន្លះស្លាបព្រាកាហ្វេតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវលាងសម្អាតសណ្តែកនឹងឲ្យស្អាតរហូតដល់ទឹករបស់វានឹងឡើងថ្លាបន្ទាប់ពីទឹកវាឡើងថ្លាបែបនេះហើយគឺយើងត្រូវយកវាទៅច្រោះទឹកចេញឲ្យអស់រួចហើយគឺត្រូវយកសណ្តែកនោះទៅដាក់ចំហុយរយៈពេល20នាទីហើយមុននឹងយើងដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនកំឡុងពេលដែលសណ្តែករបស់យើងអត់ទាន់ឆ្អិនគឺយើងឆ្លៀតពេលមកហាន់ស្លឹកខ្ទឹមឲ្យហើយចំពោះស្លឹកខ្ទឹមនេះគឺយើងយកតែស្លឹកពណ៌ខៀវទេចាពេលនេះសណ្តែករបស់យើងគឺបានឆ្អិនហើយបន្ទាប់មកទៀតគឺយើងត្រូវយកសណ្តែកដែលយើងបានចំហុយឆ្អិនរួចនឹងមកឆាជាមួយនឹងទឹកខ្ទិះដូងចំពោះភ្លើងវិញគឺយើងត្រូវប្រើភ្លើងតិចជាដំបូងគឺត្រូវចាក់ទឹកខ្ទិះដូងចំនួនកន្លះខាប់ហ្នឹងចូលទៅក្នុងខ្ទះនោះបន្ទាប់មកចាក់ស្ករសហើយនិងអំបិលរួចហើយត្រូវកូរវានៅលើភ្លើងហ្នឹងឲ្យវារលាយល្អសិនចាំយើងចាក់សណ្តែកចូលទៅបន្ទាប់មកទៀតគឺយើងត្រូវឆាសណ្តែកជាមួយនឹងទឹកខ្ទិះដូងនោះរហូតដល់វាដាច់ទឹកនៅពេលដែលសណ្តែករបស់យើងដាច់ទឹកបានប្រហែលជា 90% ហើយគឺយើងអាចដាក់ស្លឹកខ្ទឹមនោះចូលទៅបន្ទាប់មកត្រូវកូរត្រឡប់វានៅលើខ្ទះហ្នឹងប្រហែលជា1នាទីបន្ថែមទៀតចាឥឡូវនេះសណ្តែករបស់យើងគឺដាច់ទឹកមែនតែនហើយដូច្នេះគឺយើងអាចពន្លត់ភ្លើងបានរួចទុកវាមួយឡែកសិនកំឡុងពេលដែលសណ្តែករបស់យើងអត់ទាន់ចុះត្រជាក់គឺយើងនាំគ្នាមកធ្វើសម្បកនំវិញម្ដងជាដំបូងគឺយើងត្រូវចាក់ស្ករសហើយនិងអំបិលចូលទៅក្នុងម្សៅអង្ករដំណើបនោះបន្ទាប់មកទៀតគឺយើងត្រូវកូរច្របល់គ្រឿងស្ងួតនោះឲ្យវាចូលគ្នាបន្តិចសិនចាំយើងចាក់ខ្ទិះដូងម្ដងបន្តិចរួចហើយត្រូវច្របាច់ម្សៅនោះរហូតដល់ម្សៅនឹងខាំស្អិតជាប់គ្នានៅពេលដែលម្សៅរបស់យើងគឺបានសើមបែបនេះហើយគឺយើងអាចប្រើដៃដើម្បីច្របល់វារហូតដល់វានឹងក្លាយទៅជាដុំស្អិត
ម្សៅរបស់យើងធ្វើបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកកាត់ស្លឹកចេកវិញម្ដងចំពោះស្លឹកចេកនេះបងប្អូនចង់កាត់ជារាងបែបម៉េចក៏បានដែរស្លឹកចេករបស់យើងគឺកាត់បានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកលុញសណ្ដែកវិញម្ដងចំពោះទំហំរបស់វាគឺបងប្អូនអាចដាក់តូចឬធំទៅតាមការចូលចិត្តបានសណ្ដែករបស់យើងគឺបានលុញរួចរាល់ហើយអញ្ចឹងយើងយកវាមកខ្ចប់ជាមួយនឹងសម្បកតែម្ដងចំពោះសាច់ម្សៅនេះគឺបងប្អូនត្រូវបេះឲ្យធំជាងស្នូលបន្តិចបន្ទាប់មកយកវាមកលុញរួចសង្កត់វាឲ្យចេញជារាងសំប៉ែតនៅពេលដែលយើងប្រើម្រាមដៃសង្កត់ម្សៅនោះឲ្យចេញជាបន្ទះស្ដើងហើយគឺយើងត្រូវយកសណ្ដែកនោះមកដាក់ចំកណ្ដាលរួចខ្ចប់វាឲ្យជិតបន្ទាប់មកគឺលុញវាឲ្យចេញទៅជារាងមូលវិញរួចហើយគឺសង្កត់វាឲ្យចេញជារាងសំប៉ែតម្ដងទៀតហើយមុននឹងយើងយកនំនោះទៅដាក់នៅលើស្លឹកចេកបងប្អូនកុំភ្លេចយកប្រេងឆាហ្នឹងមកលាបនៅលើស្លឹកចេកហ្នឹងបន្តិចផងដើម្បីកុំឲ្យវាស្អិតជាប់នៅពេលណាដែលយើងចំហុយវារួចបន្ទាប់ពីយើងលុញនំរួចហើយគឺយើងគ្រាន់តែយកស្លឹកខ្ទឹមបន្តិចមកដាក់ពីលើឥឡូវនេះនំរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនចាំយើងយកវាទៅដាក់ចំហុយរយៈពេលនៃការចំហុយនំនេះគឺប្រើពេលប្រហែលជា15នាទីឬមួយក៏បងប្អូនត្រូវចំហុយវារហូតដល់វានឹងឆ្អិនបានល្អនៅពេលណាដែលនំរបស់យើងឆ្អិនម្សៅរបស់យើងនឹងឡើងថ្លានៅពេលដែលនំរបស់យើងអត់ទាន់ឆ្អិនគឺយើងឆ្លៀតពេលមកធ្វើទឹកខ្ទិះឲ្យហើយជាដំបូងគឺយើងត្រូវចាក់ទឹកខ្ទិះនឹងចូលទៅបន្ទាប់មកទៀតគឺជាស្ករសហើយនិងអំបិលបន្ទាប់មកទៀតគឺយើងត្រូវកូរទឹកខ្ទិះនោះនៅលើភ្លើងរហូតដល់វានឹងពុះរួចហើយគឺយើងត្រូវយកម្សៅឆាលាយជាមួយនឹងទឹកបន្តិចកូរឲ្យសព្វបន្ទាប់មកទៀតគឺចាក់ចូលទៅក្នុងទឹកខ្ទិះដូងនោះម្ដងបន្តិចនិងកូរឲ្យជាប់ដៃនៅពេលណាដែលទឹកខ្ទិះដូងរបស់យើងបានពុះម្ដងទៀតហើយគឺយើងយកស្លឹកខ្ទឹមនោះចាក់ចូលទៅវាជាការស្រេចចាឥឡូវនេះនំរបស់យើងក៏បានឆ្អិនហើយរបៀបនៃការញ៉ាំនំនេះគឺយើងអាចយកទឹកខ្ទិះហ្នឹងមកស្រូបពីលើឬមួយក៏យើងយកនំទៅជ្រលក់ទឹកខ្ទិះវិញក៏បានដែរពេលនេះនំរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា